ស្វាគមន៍មកកាន់ Channel YouTube Online Sport TV អ្នកចាំទីហុលកំហុយបង្ហើបថាបានគ្រប់គ្រងក្លឹបបង្កេតដែលជាត្រណមថ្មីរបស់ខ្លួនតាំងពីក្មេងម្ល៉េះហើយបានចាត់ទុកជាការចូលរួមជាមួយនឹងក្លឹបជើងឯកលីគកំពូល3សម័យប្រៀបដូចជាសម្បនខ្លាចជាការពិតកលាករមានប្រភពពីខេត្តតាកែវប្រាប់ថាក្រុមដឹកនាំដោយគ្រូបង្គោលហៅសុជាតិបានផ្ដល់នៅលក្ខខណ្ឌសមស្របមួយធ្វើឲ្យការសម្រេចចិត្តមិនមានអ្វីជាឧបសគ្គឡើយហុលកំហុយសង្កត់ធ្ងន់បែបនេះមានច្រើនបងកត្តាទី1ដែលធ្វើឲ្យខ្ញុំចូលរួមបង្កេតព្រោះខ្ញុំចូលចិត្តស្រឡាញ់តាំងពីក្មេងមួយទៀតលក្ខខណ្ឌដែលបង្កេតផ្ដល់ឲ្យខ្ញុំគឺអាចទទួលយកបានហើយសំរុំបងគួរដឹងដែរថាបង្កេតបានប្រកាសលើបណ្ដាញសង្គម Facebook នៅថ្ងៃអង្គារទី2តុលាពីការផ្ទេរយកនាមទីឆ្នើមជាងគេប្រចាំព្រឹត្តិការណ៍ហ៊ុនសែនខាប់ថ្នាក់ជាតិ2018កីឡាករវ័យ18ឆ្នាំទើបប្រឡងជាប់បាក់ឌុបស្ថិតក្នុងចំណោមយុវជនជាង10រូបដែលចាប់កិច្ចសន្យានៅមជ្ឈមណ្ឌលបាល់ទាត់ជាតិបាទីនាពេលថ្មីៗនេះហើយគេត្រូវបានប្រគល់នៅអាវលេខ1ជំនួសរៀមច្បងសួយាទីអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV